អាយ៉ាស្កាត់ស្ងាត់កាមេរ៉ាស្រីមូននិងភរិយានាំឧបករណ៍ម្ដាយទៅលំហែកាយដល់ចុងកាធ្នងបាទមើលទៅទេសភាពស្រស់ស្អាតណាស់សំបីតែស្រីមូនក៏លន់មាត់បែបនេះដែលថាកាមេរ៉ាស្រីមូនគឺជាតារាចម្រៀងដ៏ល្បីឈ្មោះខ្លាំងមួយរូបប្រចាំផលិតកម្មរស្មីហងមៀដែលពុកម៉ែបងប្អូនខ្មែរភាគច្រើនមិនដែលមើលរំរងឡើយ ហើយបတ်ជាច្រើនរបស់តារាចម្រៀងប្រុសរុនីតែងតែផ្ទុះការគ្រប់គ្រងខ្លាំងតែចេញបတ်មុខម្ដងម្ដងជាមួយទឹកដមសំនៀងដ៏ករអូនករអៅធ្ងន់ទោះស្តាប់ច្រើនដងហើយក៏ដោយក៏ពន្ធុញត្រនដែរក្រៅពីអាជីពដែលកំពុងតែជោគជ័យនេះងារមុខមើលជីវិតផ្ទាល់ខ្លួនរបស់លោកវិញ ក៏បំណោយប្រមាណឡើយបច្ចុប្បន្នសេរីមុនកំពុងតែសាងក្តីសោកនិងសុភមង្គលជាមួយក្រុមគ្រួសារដ៏ទូចមួយរបស់ខ្លួនហើយរូបលោកនិងភរិយាមានកូនទាំងអស់3នាក់កូនប្រុសច្បងឈ្មោះកាមេរ៉ាមុនស្នែកូនស្រីទី2ឈ្មោះកាមេរ៉ាស្ត្រីនិងកូនស្រីបើឈ្មោះថនកាមេរ៉ាមុនរិទ្ធិនី ចម្ងាយនៅថ្ងៃទី26ខែកុម្ភៈឆ្នាំ2021គេឃើញកាមេរ៉ាស្រីមុនបានបង្ហោះរូបភាពស្អាតស្អាតប៉ុន្មានចន្លើកទីដំណើរកម្សានលំហែកាយនៅកន្លែងកម្សានមួយកន្លែងជាមួយឪពុកម្ដាយភរិយានិងសាច់ញាតិរបស់ខ្លួនមើលទៅទិដ្ឋភាពនៅទីនោះពិតជាស្អាតស្អាតណាស់ឃើញហើយពិតជារំសាយអស់ទុកកង្វល់ព្រមព្រៀមកាមេរ៉ាស្រីមុនបានភ្ជាប់សារផ្សេងមួយបញ្ជាក់ថាគូវីដខ្លងពេកមកលំហែនៅចម្ការធ្នុង ស <Sí ្រស់ថ្លាអារម្មណ៍ណាស់សូនចូលរួមទបស្កាត់និងរក្សាអនាម័យទាំងអស់គ no>. ្នារ <im ាល់ពេលធ្វើដំណើរចិញ្ចើ u ក្រោយឃើញរូបភាពនេះភ្លាមភ្លាមแฟนแฟนជាច្រើនបានចូលខមមិនថាស្អាតណាស់បងប្រុសឪពុកម្ដាយរបស់បងសេរីមុនស្រស់ស្អាតណាស់ទិសភាពស្រស់ស្អាតណាស់ idol មើលទៅស្រស់ថ្លាណាស់ប្រំទាំងនិងមានការលើកសរសើរជាច្រើនទៀតដែលมันអាចរៀបរបអ ចំការធ្នូគឺជាកន្លែងសម្រាប់លំហែកាយបែបធម្មជាតិមានទឹកមានព្រៃមានវាស្មៅជាទីផ្តល់នៅភាពសบายរីរាយនិងក្តីសោកសុភមង្គលជាកន្លែងកសាងអនុស្សាវរីយ៍ល្អល្អជុំក្រុមគ្រួសារមិត្តភ័ក្តិបងប្អូននិងគូស្នេហ៍មានអាហារដ៏ឆ្ងាញ់ចំអិនចេញពីមនស្រែត្រីបឹងបន្លែធម្មជាតិដាំដុះដោយផ្ទាល់និងអង្គរសរីរាងខេត្តព្រះវិហារនិងមានបន្ទប់ស្នាក់នៅច្រើនបែប ទីតាំងនៅលើផ្លូវអភិវឌ្ឍ 7NG ត្រឹមតែ12គីឡូម៉ែត្រពីកំពង់ដស្វាយជ្រំជ្រយចង្វាឬ14គីឡូម៉ែត្រកំពង់ដអរិយក្សាត់ឬអាចឆ្លងតាមស្ពានប្រែកតាម៉ាក់ចា៎នេះគឺជាឬមួយដែលគួរឲ្យភ្ញាក់ផ្អើលមែនទែនដែលស្ងាត់ស្ងាត់លោកកាមេរ៉ាស្រីមុនបាននាំក្រុមគ្រូសាស្ត្រមកចា៎លំហើយកាយនៅចាក់ កន្លែងធម្មជាតិមួយមើលទៅពិតជាគួរឲ្យចង់រស់នៅនិងស្រស់ស្រាយតែម្ដងតេតតងទៅនឹងព័តមាននេះក៏បានបញ្ជាក់អរគុណប្រិមត្តដែលតែងតែនិយមគាំទ្រលើលើអប៊ីតលីញូរបស់នាងខ្ញុំប្រសិនបាទលោកអ្នកចង់បន្តទទួលបានព័តមានថ្មីៗប្លែកៗហើយប្លែកៗហើយទាន់ហេតុការណ៍នោះសូមជួយចុច like សៀននិង subscribe លើឆានែលរបស់នាងខ្ញុំផងដើម្បីបន្តទទួលបានព័តមានថ្មីៗបន្តបន្ទាប់មានពីពីចសម្ដីត្រង់ណាបានសំរុំនោះក៏សំខាន់តែអភ័យទោសទុកជាមុនផងដែរចាសសូមអរគុណសូមជម្រាបលា